មកបែបធម្មជាតិធម្មជាតិទៀតហើយបងប្អូនបែប chill chill នៅវាស្រែអញ្ចឹងណានៅស្រុកកណើតថ្ងៃនេះមកដល់ផ្ទះគឺអត់មាននឹកឃើញអីពីមន់ស្រែត្រីស្រែហ្នឹងទេដោយសារតែហូបមិនក៏មិនចេះធុញណាបងប្អូនអាកែបស្រែដែលរកបានខែភ្លៀងរឹតតែឆ្ងាញ់ទៀតយើងយកមកបែបជូរគ្រឿងជូរអីចឹងណាបងប្អូនហើយត្រូវមេឃឥឡូវនេះឲ្យតែរៀងល្ងាចហ្នឹងគឺវាត្រជាក់រកភ្លៀងអញ្ចឹងទៅធ្វើឲ្យយើងបាយកកបាយក្តាំងហ្នឹងមានអារម្មណ៍តែឃ្លានហ្មងថ្ងៃនេះដែរគឺមកវាយមន់ស្រែមួយទៀតហើយប្រហែលជា 1គីឡូជាង2គីឡូឯនោះបងប្អូនហើយនេះគ្រូនេះគឺដូចខ្លួនឯងរវល់ណាស់អញ្ចឹងធ្វើកាន់ម៉ាស៊ីនកាត់ស្មៅកាន់អីOK បន្ទាប់ពីយើងនេះហើយអញ្ចឹងទៅយើងបោចស្រោះទឹកស្រោះអីអញ្ចឹងហើយទៅយើងបោចរោមបោចអីអញ្ចឹងបងប្អូនដោយសារតែស្រោះទឹកឬក៏អាកវាអីផ្សេងផ្សេងហ្នឹងគឺ Facebook វាចាប់ហ្មងបងប្អូនវាខុសគោលការណ៍មួយ Facebook អញ្ចឹងយើងអត់បានថតទេយើងថតកាត់កាត់យកឥឡូវនេះដាំទឹកពុះយើងដាក់ គល់លខីម៉ាត់ដេងលក្រូចសោចចូលអញ្ចឹងទៅយើងដាក់មន់ពីលើរដងយើងកាប់កង់កង់ដែលឥឡូវចង់ដូរនេះម្ដងចង់ដូរជីវជាតិម្ដងអឺដាក់ទាំងមូលឥឡូវយើងដាក់ស្ករប៊ីចេងម្រេចទឹកត្រីអីចឹងទៅយើងក្របវាទៅអឺនិយាយថាជាតិណាស់បងប្អូនអើយយើងមិនបាច់ដាក់ស្ករទេបងប្អូនស្ងោរជ្រក់មាន់ពេលណាតែដាក់ស្ករគឺវារៀងផ្អែមផ្អែមហើយវាអត់សូវឆ្ងាញ់ អ្នកចូលចិត្តផ្អែមគឺគាត់ដាក់ត្រូវហើយប៉ុន្តែបើស្ងោរជ្រូកខាងខ្ញុំនេះគឺកម្រមានអ្នកដាក់ស្ករឥឡូវមន់យើងគឺបានឆ្អិនហើយបងប្អូនណាចាប់ផ្ដើមកាប់ហាន់ជាហាន់ជាគឺថ្ងៃនេះអត់មានកូនសិស្សស្រីមកជាមួយទេដោយសារយើងមកថតនៅនៅខេត្តបងប្អូននៅស្រុកអញ្ចឹងទៅរៀងក្តៅអត់មានកន្លែងស្នាក់នៅអញ្ចឹងទៅក៏ខ្ជិលយកមកអញ្ចឹងមានតែគ្រូឯហ្នឹងកូនសិស្សគ្រូម្នាក់អញ្ចឹងទៅអញ្ចឹងពេញលេងបងប្អូនណាតែពីរនាក់ចាំមើលមាត់គ្រូបងប្អូន ឡើងលុបមកណាមួយម៉ាត់មួយម៉ាត់និយាយថាជាតិណាស់បងប្អូនអើយអានេះមិនត្រឹមតែជាតិធម្មតាវាបើដល់សុខភាពទៀតបងប្អូនអារបៀបអាសឡទឹកទឹកឬក៏សឡបែបស៊ុបស៊ុបហ្នឹងគឺឆ្ងាញ់មែនទែនច្បាច់ក្រូចថែមភ្លក់ហើយបានច្បាច់ក្រូចថែមបងប្អូនខ្ញុំអ្នកថតហ្នឹងក៏ហែវដែរបងប្អូនតែមិនដឹងធ្វើម៉េចថតហើយបានយើងចាំចាត់ការតាមក្រោយមានតែចឹងដៃកាមេរ៉ាតែប៉ុណ្្នឹងឯងជាបងប្អូនសម្រាប់បញ្ចូលសម្លេងគឺលាបទឹកមាត់ហើយនេះ វាឆ្ងាញ់ឆ្ងាញ់មែនតើហ្មងអូជាតិណាគ្រូកហើយទេសភាពវាស្រែយើងដាក់តបាយកកបាយក្តាំងហ្នឹងក៏ឆ្ងាញ់យកតាណាមកអស់ហ្នឹងបងប្អូនគីឡូដឹងអាឡើងសើសើហើយសម្រាប់អ្នកចូលចិត្តមន់ស្រែត្រីស្រែមើលវីដេអូនេះដឹងថាខ្ទិះហ្នឹងបងប្អូនមួយម៉ាត់មួយម៉ាត់ហើយសំខាន់បងប្អូនចាប់អារម្មណ៍មុខគ្រូសប្លែកហ្នឹងដោយសារគ្រូមានផលិតផលប្រើបងប្អូនគឺប្រើ មីអូរ៉ាឡូមីអូរ៉ាអញ្ចឹងបងប្អូនដែលត្រូវការផលិតផលមុខកលងបាត់មុនបាត់ស្នាមអីអាចតាក់ទងមកគ្រូបានគឺគ្រូគាត់មានផលិតផលឲ្យប្រើបងប្អូនណាឆ្ងាញ់ណាស់បងប្អូនអើយឆ្ងាញ់ណាស់អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ហើយបើចង់ហូបមន់ស្រែត្រីស្រែមក chat ចូល page របស់យើងទៅហូបទាំងអស់គ្នាអរគុណ bye bye.